អ្នកកើតចំថ្ងៃទាំង4នេះសុទ្ធតែមានបុណ្យអ្នកណាពងអាក្រក់ដាក់ក៏កិច្ចផុតព្រោះរាសីខ្ពស់មានទេវតាតាមឃុំក្រងនៅក្នុងចំណោមថ្ងៃទាំង7ក្នុងនោះមានអ្នកកើតក្នុងថ្ងៃចំនួន4ដែលមានរាសីខ្ពស់ជាមនុស្សរឹងមាំមិនងាយស្រុតចុះនោះទេទោះជាមានរឿងឬបញ្ហាអ្វីក៏ដោយក៏អាចដោះស្រាយបានព្រោះតែមនុស្សពួកនេះសុទ្ធតែមានទេវតាអមនុស្សឬគ្រូបាធ្យាយខ្លាំងក្លាដែលជួយតម្រង់ទិសជីវិតនៅពីក្រោយជានិច្ចថ្ងៃទាំង4នោះមានដូចជាទី1ថ្ងៃអាទិត្យអ្នកដែលកើតថ្ងៃអាទិត្យជាមនុស្សដែលអង់អាចណាស់គឺមានភាពរឹងប៉ឹងមកពីខាងក្នុងមានភាពជាអ្នកដឹកនាំនិងស្រឡាញ់សេរីភាពប៉ុន្តែអភ័ព្វត្រង់មិនសូវមានអ្នកទំនុកបម្រុងឬអ្នកជួយសង្គ្រោះនៅពេលមានទុក្ខយ៉ាងណាក៏ដោយកុំអស់សង្ឃឹមរឿងគ្មានណានៅចិត្តឲ្យសោះព្រោះអ្នកមានវត្ថុស័ក្តិសិទ្ធិចាំជួយថែរក្សានិងនាំផ្លូវឲ្យរួចផុតពីបញ្ហាជីវិតជានិច្ចចូលចាត់ទុករឿងទាំងអស់នោះជាមេរៀនជីវិតហើយប្រើជីវិតរស់នៅដោយក្តីមេត្តាចោះទី2ថ្ងៃអង្គារអ្នកកើតថ្ងៃអង្គារមានទេវតាវត្ថុស័ក្តិសិទ្ធិស្រឡាញ់ឃុំគ្រងព្រោះតែជាមនុស្សដែលចូលចិត្តលះបង់ខ្លួនឯងឲ្យទៅអ្នកដទៃជាមនុស្សដែលមានទំនុកចិត្តការបរិសុទ្ធក្លាហានក្នុងការប្រឈមជាមួយនឹងការពិតមិនកិច្ចកែមនុស្សដែលកើតថ្ងៃនេះមានញាណអាចឲ្យដឹងពីហេតុការណ៍ណាមួយចំនួនជាមុនផងនេះក៏ព្រោះតែមានទេវតាជួយក្រើនរំលឹកដាស់តឿនសតិនិងដើរលើផ្លូវត្រូវជានិច្ចទី3ថ្ងៃប្រហោះមនុស្សដែលកើតថ្ងៃប្រហោះមានទេវតាស្រឡាញ់ចាំជួយអោបក្រសោបព្រោះតែជាមនុស្សដែលមានមេត្តាចិត្តយ៉ាងខ្លាំងក្លាមនុស្សកើតថ្ងៃនេះជាមនុស្សដែលចូលចិត្តអាណិតមេត្តាអ្នកដទៃមានចិត្តបុណ្យករុណាតែចង់ជួយសង្គ្រោះមនុស្សជុំវិញខ្លួនលោកពីនេះទៅទៀតអ្នកដែលកើតថ្ងៃប្រហោះជាមនុស្សដែលប្រកាន់នៅសច្ចៈនិងចូលចិត្តបង្រៀនចែករំលែកបញ្ញារបស់ខ្លួនឲ្យដល់អ្នកដទៃជានិច្ចទី4ថ្ងៃសៅរ៍មនុស្សកើតថ្ងៃសៅរ៍ជាមនុស្សឈឺច្រើនអាចប្រទះហេតុការណ៍មិនល្អញឹកញាប់ជួនកាលបិះនឹងអស់ជីវិតក៏ប៉ុន្តែក៏មានទេវតាចាំជួយបញ្ជាគ្រោះឲ្យជានិច្ចចូលមានមេត្តាចិត្តរក្សានៅភាពត្រឹមត្រូវជាដរាបព្រោះជាតិនេះអ្នកមានភារកិច្ចមកសន្សំបុណ្យកុសលធ្វើអ្វីល្អបើសិនជាប្រហែសធ្វើអំពើអាក្រក់នោះកម្មនឹងស្នងមួយជា2ហើយទេវតាក៏លែងនៅខាងអ្នកដែរបាទអរពុមីងពុកម៉ែបងប្អូនជាទីគោរពរាប់អាននេះគឺជាថ្ងៃកំណើតអ្នកដែលកើតក្នុងថ្ងៃទាំង4នេះមានដូចជាថ្ងៃអាទិត្យថ្ងៃអង្គារថ្ងៃប្រហោះនិងថ្ងៃសៅរ៍សុទ្ធសឹងតែជាអ្នកមានបុណ្យនិងមានរាសីខ្ពស់មានទេវតាចាំជួយថែរក្សាចុះប្រិមិត្តបងប្អូនតើក្នុងថ្ងៃទាំង4នេះអ្នកកើតនៅក្នុងថ្ងៃណាសូមជួយខមមិនម្នាក់មួយម្នាក់មួយផង